ជំរាបសួរបងប្អូននៅក្នុង Facebook និងនៅគ្រប់ទីកន្លែងនិងនៅគ្រប់បណ្ដាប្រទេសឃើញនាងខ្ញុំដល់ទីកន្លែងណានាងខ្ញុំជំរាបសួរទាំងអស់តែម្ដងថ្ងៃនេះខ្ញុំមកតប comment បងគាត់ comment ថាបើកើតរឿងមែនគ្មានអ្វីពូកែជាងជឿជេទេបើកើតត្រង់កន្លែងណាយកជឿជេទៅបិទត្រង់កន្លែងនោះជា100%ដូច្នេះហើយបើបងប្អូនកើតរឿងណាគាត់អាចធ្វើតាមបងបងបានបងដែលគាត់ចូល comment ណាបងគាត់ចូល comment ថាជឿជេបើជឿជេនេះគឺស្រួលព្រោះឯដើមចេកគឺច្រើនមិនថាប្រទេសបងប្អូនគ្រប់ទីកន្លែងទេសម្បូរទៅទៅដោយដើមចេកមែនអត់បើថាបើលៀបជឿជេយកជឿវាមកបាត់រួចបាត់មែនដូចគាត់ចូល comment នេះមែនបងប្អូនអើយដើមចេកសម្បូរណាស់នោះឯងបើបងប្អូនក៏រើមក៏ធ្វើតាមគាត់ទៅតែបើសម្រាប់ប្អូនស្រីខ្ញុំប្អូនស្រីខ្ញុំដែលខ្ញុំអត់ដេញតែរឿងជឿជេបាត់បាត់បាត់នោះខ្ញុំអត់ដេញទេតែប្អូនស្រីខ្ញុំគាត់គាត់រើមគឺរើមប្រព័ន្ធប៉ុនម្រាមដៃបងប្អូនមិនបាច់ទៅរកគ្រូឯណាណីឲ្យអស់ប្រាក់ទេបងប្អូនដូច្នេះហើយបងប្អូនសម្បកកណ្ដុលសម្បកកណ្ដុលនេះបងប្អូនដើមវាធំដើមវាធំលក់វាធំធំណាលក់វាធំធំបងប្អូនបងប្អូនខ្ញុំចាញ់រឿងប្រប៉ិនប៉ិនម្រាមដៃបងប្អូនអើយកដៅហើយកកវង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 ហើយកដៅខ្លាំងហើយគ្រុនបងប្អូនខ្ញុំចាញ់ចាញ់អារឿងធំណាបងប្អូននៅពេលឲ្យចាញ់ខ្លាំងទូបងប្អូនអើយសម្បកកណ្ដុលគឺប្រកែណាស់បងប្អូនបងប្អូនអត់បាក់ទៅរកគ្រូអត់បាក់ទៅគេហៅថាទៅរកគ្រូឬមកក៏បងប្អូនដូចថាទៅរកគ្រូឬក៏ធ្វើអ្វីទេបងប្អូនសម្បកកណ្ដុលនេះបងប្អូនទូស្ទោះយកអាថ្មីថ្មីណាដើមវាធំណាដើមវាធំហើយស្លឹកវាធំធំហើយនៅពេលបងប្អូនស្ទោះមកហើយបងប្អូនយកមកតំពីឲ្យម៉ត់តែនៅពេលឲ្យគាត់តំពីនៅពេលឲ្យគាត់តំពីរៀងគេហៅថាចត់បងប្អូនដូចថាតែគាត់ត្រឹមបន្តិចដើម្បីថាចង់ឲ្យប្អូនជាឬក៏ចង់ឲ្យគាត់ជាណោះព្រោះអុយបងប្អូននៅពេលឲ្យគាត់តំពីម៉ត់ហើយបងប្អូនយកអំបិលគ្រូអត់ឲ្យអំបិលម៉ត់ទេអំបិលគ្រូមកកូនជប់បងប្អូនយកមកតំពីជាមួយជាមួយដូចថាសម្បកកណ្ដុលណាជាមួយសម្បកកណ្ដុលឲ្យម៉ត់ហើយបងប្អូនប្រុសនៅលើរើមនោះបងប្អូនដូច្នេះហើយមានបងក៏ចូលខមមានថាតើប្រុសដូចថាលៀបប៉ុន្មានដងក្នុងមួយថ្ងៃបងប្អូនដែលគាត់ចាញ់រើមព្រឹកគាត់ងូតទឹករួចណាបងប្អូនមួយទឹករួចបងប្អូនតំពៀសម្បកកណ្ដុលណាយកអាថ្មីថ្មីណាទៅស្ទោះយកអាថ្មីថ្មីស្រស់ស្រស់មកសម្បកមកយើងបាន2 3ថ្ងៃនោះដូចថាក្រៀមទៅវិញហើយបងប្អូនហើយនិយាយទៅគឺបាត់អត់បាក់ទៅរកគ្រូអត់បាក់ទៅរកអុយអីអស់ប្រាក់ទេនេះខ្ញុំសូមជៀកបងប្អូនត្រង់កន្លែងនេះព្រោះអុយបងប្អូនស្រីខ្ញុំគាត់គាត់ផ្ទាល់គឺរើមធំរើមធំនៅពេលដែលគាត់ចាញ់ទូក្តៅក្តៅខ្លាំងហើយគាត់គ្រុនបងប្អូននៅពេលដែលប្រុសមួយថ្ងៃបងប្អូនមួយថ្ងៃមួយថ្ងៃពីរដងណាក្នុងដូចថាដែលប្រុសណាតែបងប្អូនប្រុសនោះគឺជឿដូច្នេះហើយសម្បកកណ្ដុរនោះគឺជឿណាសម្បកកណ្ដុរនោះជឿគាត់យកឲ្យអាចាស់ចាស់ពាក្យនៅពេលផ្លាក់ឲ្យអីគឺបោកអត់ជ្រះទេមួយថ្ងៃប្រុស2ដងបងប្អូនមួយថ្ងៃណាប្រុស2ដងព្រឹកព្រឹកម្ដងព្រឹកគាត់ងូតទឹករួចគាត់ប្រុសម្ដងបងប្អូននៅពេលល្ងាចល្ងាចគាត់ប្រុសម្ដងទៀត2ដងដូច្នេះល្ងាចគាត់ងូតទឹករួចសិនណារំប្រុសនៅពេលគាត់ប្រុសទូបងប្អូននៅពេលឲ្យតិចប្រុសភ្លាមគឺតិចនៅពេលឲ្យស្ងួតទូគឺរឹតរឹតនៅពេលឲ្យរឹតទូអាអាពងពងដែលចាញ់ធំធំប៉ុនម្រាមដៃណាវាស្វិតទៅវិញនៅពេលឲ្យស្វិតទៅវិញចាដល់ពេលវារឹតទៅក្តៅយើងល្ងាចព្រុសល្ងាចមួយសាទៀតមួយថ្ងៃ2ដងមួយថ្ងៃ2ដងណាបងប្អូនព្រុសព្រឹកក្នុងល្ងាចមួយថ្ងៃ2ដងនៅពេលល្ងាចព្រុសម្ដងទៀតបងប្អូនអើយវាស្វិតម្ដងបន្តិចម្ដងបន្តិចទៅបងប្អូនដែលថាអាកណ្ដៅដែលវាឡើងខ្លាំងនោះណាវាបាត់សោក្តៅបាត់សោក្តៅហើយបងប្អូនដូច្នេះហើយរើមដែលចែងនោះណាវាចាប់ផ្ដើមក្រាបទៅម្ដងតិចម្ដងតិចព្រុសផិល3ថ្ងៃនោះបងប្អូនរើមនោះវាក្រេមទៅវិញក្រេមទៅវិញហើយអត់មានស្នាមអត់មានដំបៅទេដូច្នេះខ្ញុំសូមបញ្ជាក់បងប្អូនដែលគាត់គាត់រើមធំធំបើសិនតែគាត់ដូចថារកថ្នាំមិនទឿនឬក៏គាត់ទៅរកគ្រូហើយមិនជាបងប្អូនគឺផ្លែចាធ្វើឲ្យដំបៅណាបងប្អូនគាត់រើមនេះណាគឺក្តៅខ្លាំងខ្ញុំអត់ដែលស្គាល់សម្បកកណ្ដុលទេដើមវារមិចជួយថតផងសូមអធិស្ឋានណាបងសូមអធិស្ឋានបងប្អូនបងឬក៏អូនណាដែលគាត់ចូល comment ដូច្នេះហើយសម្បកកណ្ដុលដូចថានៅឆ្ងាយសំបីតែស្រកភូមិខ្ញុំក៏ដូចគេហៅថាចិត្តពាយអស់ដែលគិតកាបសំបីតែនងស្រែខ្ញុំក៏ងើបដែលបងប្អូនដើមវាធំធំដើមវាធំហើយស្លឹកវាស្លឹកវាធំធំណាបងដូច្នេះមានអូនគាត់ថាយកកណ្ដុរទូចឬមកក៏កណ្ដុរធំដូច្នេះហើយខ្ញុំសូមបញ្ជាក់ថាអូនកណ្ដុរយកអាដើមធំណាដើមធំស្លឹកវាធំធំនៅពេលដែលយើងទៅពៀទៅគឺចត់ ដើមកណ្ដោលណាសម្បកកណ្ដោលយកសម្បកវាមកទំពាទូកចាត់បងប្អូនចាបងប្អូនគាត់រើមណានេះគឺជាការជួយចែករំលែកឲ្យគាត់បានដេញជួនកាលគាត់ក្តៅខ្លាំងអូមិនក៏គាត់គាត់អ្វីចេះតែចេញពងពងបងប្អូនខ្ញុំគឺកណ្ដាប់ធំធំចាញ់រើមនេះកណ្ដាប់ធំធំឲ្យប៉ិនប៉ិនម្រាមដៃបងប្អូនអើយគាត់ក្តៅហើយគាត់គាត់គាត់ក្តៅគ្រុនណាបងប្អូនគាត់រើមនេះណាចាព្រោះតែ3ថ្ងៃបងប្អូនអើយនិយាយពីខ្លួនគាត់ដែលគាត់ពងពងពេញខ្លួនអាខាងខ្នងណោះចាគឺសេវិតទៅអស់ហើយអត់មានដំបៅអត់ឃើញមានស្នាមទេបងប្អូនគឺជាពិតមែនណាបងប្អូនដូច្នេះបើសិនតែជឿជេនេះដូចបងដែលគាត់ចូលខមមិនថាគ្មានអ្វីប្រកែជាងជឿជេទេយកជឿជេមកបត់កលែងដែលថាតាណាដែលមានរើមណាយកមកបត់តកលែងទៅនោះជា100%ដូច្នេះបើជឿជេនេះខ្ញុំអត់ដេញទេតែបើជឿជេបត់បត់បានជាមែនល្អព្រោះអីដូចថាដើមចេកគឺមានគ្រប់ទីកន្លែងគឺមានច្រើនមានអត់ចាដូច្នេះក៏គឺងាយស្រួលមួយយ៉ាងដែរបងប្អូនធ្វើតាមបងគាត់ចូលចែករំលែកក៏បានព្រោះអីបងអូនស្រីខ្ញុំគាត់ចាញ់រើមគឺចាញ់ធំធំចាបាត់មែនទេណាចាគឺអត់កុហកបងប្អូនទេគឺអានេះជាការចែករំលែកបងម្នាក់គាត់ចូលខមមិនថាគាត់ស្គាល់ដើមកណ្ដុលដើមកណ្ដុលរាល់ថ្ងៃនេះដាច់ពូជហើយចាពិតមែនហើយមិនថាស្រកខ្ញុំឬក៏ស្រកបងទេគឺដើមកណ្ដុលនេះរុំទូចង់ដាច់ពូជហើយស្រកខ្ញុំចាគឺនៅឆ្ងាយលេចអូនគាត់ចូលខមមិនថាឲ្យខ្ញុំថតគាត់អត់ដែរស្គាល់ណោះថតតែគាត់មើលគឺនៅឆ្ងាយណាស់អូនអើយបងជាប្រវល់អត់បានទូទេហើយក្នុងស្រែបងមានដែលតែរាល់ថ្ងៃនេះគឺគេកាប់ស្ទោះកាប់ស្ទោះសម្បកវាទៅវាងឹបដើមអស់អូនសូមអធិស្ឋានឲ្យដើមកណ្ដុលនេះគឺនៅឆ្ងាយដូច្នេះមានអូនខមមិនជាច្រើនគាត់ថាដើមកណ្ដុលឬដើមតកលគឺអត់តកលទេណាអូនអត់មានក្តាំក្ដុលឬក្តាំតកលទេគឺដើមកណ្ដុលអូនយល់អត់ដើមកណ្ដុលមិនមែនដើមតកលឬក៏ដើមក្ដុលទេណាអូនគឺដើមកណ្ដុលដើមកណ្ដុលនេះដើមវាស្លឹកវាធំធំយកអាដើមធំណាស្លឹកវាធំធំហើយហូបទៅគឺចាត់នៅពេលដែលយើងតំពីតំពីឲ្យម៉ត់ណាតំពីឲ្យម៉ត់បងប្អូនដែលគាត់ចាញ់រើមតំពីឲ្យម៉ត់ហើយឲ្យម៉ត់ហើយបងប្អូនយកអំបិលក្រូសណាអត់យកអំបិលអ៊ីយកទេផលប្រប៉ុណ្ណេះមកយើងយកមកតំពីជាមួយអំបិលនោះណាមិនបាច់ទៅរកគ្រូមិនបាច់មានប្លៃមិនបាច់មានប្លោទេបងប្អូនគាត់គាត់រើមគឺបាត់ពិតមែនគឺបងប្អូនស្រីខ្ញុំគឺគឺចាញ់រើមធំដូច្នេះហើយបងប្អូនចាដូចថាជាការដែលថាវីដេអូជួយចែករំលែកដល់បងប្អូនគាត់ចូលខមមិនជាច្រើនចាសួរខ្ញុំណោះចាគឺខ្ញុំមកតបខមមិនបងប្អូនសាជាថ្មីព្រោះអីគាត់អត់ស្គាល់ហើយបើបងប្អូនគាត់ឲ្យខ្ញុំថតខ្ញុំសូមអធិស្ឋានខ្ញុំអត់មានពេលទេព្រោះអីដំកណ្ដុលស្រកខ្ញុំហើយក្នុងក្នុងស្រែខ្ញុំបទលគឺដូចថាបងប្អូនគាត់សួរគាត់កាបទៅគឺងើបដូច្នេះគឺនូឆ្ងាយអត់ដឹងថាកលែងតាណាមានដើមកណ្ដុលទេគឺចាបើមានមានទួយស្រកមួយទៀតគឺឆ្ងាយបងប្អូនគឺអត់មានពេលបានទៅទេព្រោះអីដើមកណ្ដុលនេះទីតំបន់ខ្លះក៏គាត់មានតំបន់តំបន់ខ្លះគាត់អត់មានទេខ្ញុំចង់បញ្ជាក់ថាចេះព្រោះអីកាបកាបទៅវាងើបអស់នោះឯងធ្វើស្រែធ្វើអ្វីទន្លងធ្វើអ្វីទៅគឺពាយដើមឈើមែនអត់បងប្អូនដូច្នេះបើបងប្អូនមានដើមកណ្ដុលទូទូត្រូវថ្នាំបងប្អូនថ្នាំនេះគឺថ្នាំបាត់រើមរើមឬមួយក៏ដូចថាបើបងដែលគាត់ចូលខមមិនជួនកាលកថាក៏យកកំបោនោះឯងណាយកកំបោមកលាបដូច្នេះក៏បាត់ដូចគ្នាដូច្នេះបងប្អូនធ្វើតាមគាត់ទេតែកំបោនេះគាត់ប្រាប់ថាខ្ញុំអត់បានលើកខមមិនគាត់មកមកមកផងណោះកំបោនេះគាត់ប្រាប់ថាត្រូវតែរើមទូចទូចទេតែបើរើមធំវាអត់បាត់មាន3រើមមាន3ដំណាក់កាលមានរើមធំរើមទូចណោះតែខ្ញុំក៏អត់ដេញទេតែបងអូនស្រីខ្ញុំគាត់ចាញ់អារើមធំប៉ុណ្ណេះដូច្នេះមានមានអូនក៏ចូលខមមិនថាចង់មើលដូច្នេះចាបើសិនតាអូនចង់មើលពីរស័យឬក៏ចង់មើលពីក្រុមគ្រួសារឬមកក៏ចង់មើលពីដៃផ្ទះឬក៏ចង់មើលពីការរស់នៅអូនដូចថាចូលកន្លែងឆាតណាអូននៅលើទឹកចិត្តអូនជូនបងឲ្យបានកំណត់ទេអូនបងឲ្យបានកំណត់ទេហើយការមើលនេះដូចបងបញ្ជាក់ឲ្យបន្ថែមទៀតมันអាចត្រង់มันអាចត្រូវมันมันច្បាស់100%ទេណាអូនខុសខ្លះត្រូវខ្លះសូមអធិស្ឋានអូនចូលកន្លែងឆាតបើថាអូនចង់មើលពីអ្វីមួយដូច្នេះខ្ញុំអរគុណបងប្អូនដែលថាដែលបានចំណាយពេលមើលវីដេអូខ្ញុំតាំងពីដើមឬមួយក៏តាមដានវីដេអូខ្ញុំតាំងពីដើមខ្ញុំអរគុណបងប្អូនធំធំជូនពរឲ្យបងប្អូនទាំងនៅប្រទេសខ្មែរនិងនៅគ្រប់ទីកន្លែងនិងនៅគ្រប់បណ្ដាប្រទេសរកទទួលទានមានបានត្រជាក់ត្រជុំគ្រប់គ្រប់គ្នា។